ប្រវត្តិទុកងឈើទាលសជ័យបារមីភ្នំបាណន់ទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់គឺជាសមាជិកទុកងជើងខ្លាំងមួយរូបដែលស្ថិតនៅខេត្តបាត់ដំបងទុកងវត្តឈើទាលមានច្រើនក៏ពិតមែនតែសម្រាប់ទុកងប្រភេទខ្នាតវែងគឺជាទុកងឈើទាលសជ័យបារមីភ្នំបាណន់នេះឯងទុកងនេះក៏ត្រូវបានយកមកចូលរួមនៅខេត្តបាត់ដំបងក៏ដូចជានៅរាជធានីភ្នំពេញផងដែរតើទុកងនេះមានប្រវត្តិបែបណាសូមរីករាយទស្សនាដូចតទៅជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់រាប់អានស្វាគមន៍ការវិលត្រឡប់អំពីការនិទាននៅប្រវត្តិទុកងរដូវកាលទី2ជួបជាមួយខ្ញុំបាទ Admin Claret បងប្អូនកុំភ្លេចចុច Follow ដើម្បីទទួលបាននូវប្រវត្តិទុកងថ្មីៗដែលខ្ញុំនឹងស្រាវជ្រាវចែកជូនដល់បងប្អូនទស្សនាបន្តទៀតទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់គឺជាទុកងដែលស្ថិតនៅវត្តឈើទាលឃុំឈើទាលស្រុកបាណន់ខេត្តបាត់ដំបងទុកងនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចក្រឡាហោមសខេងនិងលោកជំទាវទុកងនេះមានចំណុះ75នាក់ជាស្នាដៃរបស់ជាងគួរទុកងនេះត្រូវបានជឿចេញពីរូងសារាយតេជោសែនជ័យដែលមានឈ្មោះចាស់ថាសែនពីដោជាទុកងដែលកសាងនៅក្នុងឆ្នាំ2010ទុកងនេះក៏ត្រូវបានដឹកមកដល់វត្តឈើទាលនៅថ្ងៃច័ន្ទ1រោចខែអាសត់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី30ខែតុលាឆ្នាំ2023សូមបញ្ជាក់បងប្អូនផងដែរថាសម្រាប់ទុកងវត្តឈើទាលគឺបានកសាងទុកងជាយូរឆ្នាំមកម្ល៉េះប៉ុន្តែភាគច្រើនគឺជាទុកងខ្នាតអន្តរជាតិមានចំណុះ22នាក់និង12នាក់ដែលទុកងទាំងនោះមានឈ្មោះពីរោះដូចជាទុកងព្រះនាមផ្សោតមានជ័យដែនដីសវណ្ណភូមិមានចំណុះ22នាក់កសាងឡើងនៅក្នុងឆ្នាំ1999ទុកងទី2មានព្រះនាមថាមហិទ្ធិរិទ្ធរាហូអាសុរិនទុកងនេះមានចំណុះ22នាក់កសាងនៅក្នុងឆ្នាំ2002ទុកងទី3មានព្រះនាមថាសម្រេចរាជសីឥទ្ធិពលអហង្សកុមារទុកងនេះមានចំណុះ22នាក់កសាងនៅក្នុងឆ្នាំ2002ទុកងទី4មានព្រះនាមថាហង្សមានជ័យពិសីមានរិទ្ធទុកងនេះមានចំណុះ12នាក់កសាងនៅក្នុងឆ្នាំ2023ហើយទុកងដែលជាទុកងខ្នាតវែងដំបូងគេនៅក្នុងវត្តឈើទាលនេះមានព្រះនាមថាឈើទាលសជ័យបារមីភ្នំបាណន់ដែលបានជឿពីរូងសារាយហើយបានដឹកយកមកដល់វត្តនៅក្នុងឆ្នាំ2023ទុកងទី6មានព្រះនាមថាផ្សោតជាស្ដាវង្សាសជ័យទុកងនេះមានចំណុះ22នាក់កសាងនៅក្នុងឆ្នាំ2024ទុកងទី7មានព្រះនាមថាផ្សោតជាស្ដាមហានេតិទុកងនេះមានចំណុះ22នាក់បានកសាងនៅក្នុងឆ្នាំ2024នៅមិនទាន់អស់ទេនៅក្នុងឆ្នាំ2025ទុកងរបស់វត្តឈើទាលបានកសាងទុកងខ្នាត12នាក់ចំនួន2គ្រឿងបន្ថែមទៀតដែលមានព្រះនាមដូចជាបុប្ផាឈើទាលចំណុះ12នាក់និងទុកងវីរៈពិសេសដែលចេះក្លាហានដែលមានចំណុះ12នាក់ឥឡូវនេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកដឹងពីការប្រកួតរបស់ទុកងឈើទាលសជ័យបារមីភ្នំបាណន់ដែលចូលរួមប្រកួតនៅរាជធានីភ្នំពេញនៅក្នុងឆ្នាំ2023ថ្ងៃទី1ទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់បានប៉ះជាមួយនឹងទុកងជើងខ្លាំងខេត្តកណ្ដាលដែលមានព្រះនាមថាមជុលពេជ្រតេជោសែនជ័យដោយបងចាញ់ទាំងពីរជើងថ្ងៃទី2ទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់បានប៉ះជាមួយនឹងទុកងធ្នូសែនជ័យបារមីវត្តព្រៃស្វាទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់បានយកឈ្នះទាំងពីរជើងថ្ងៃទី3ទុកងឈើទាលសជ័យបារមីភ្នំបាណន់បានប៉ះជាមួយទុកងដែលស្ថិតនៅរោងជាមួយគ្នានោះគឺពិជ័យជាស្ដាតេជោសែនជ័យដោយទុកងឈើទាលសជ័យបារមីភ្នំបាណន់បានយកឈ្នះទាំងពីរជើងសរុបការប្រកួតនៅក្នុងឆ្នាំ2023នៅរាជធានីភ្នំពេញទុកងព្រះនាមឈើទាលសជ័យបារមីភ្នំបាណន់បានយកឈ្នះចំនួន4ជើងនិងបង់ចាញ់2ជើងចំពោះឆ្នាំ2024ទុកងនេះក៏មិនត្រូវបានយកមកចូលរួមប្រកួតនៅរាជធានីភ្នំពេញនោះទេដោយសារតែពេលនោះរដ្ឋបាលស្រុកបាណន់បានស្នើសុំចំណុះពីទុកងមង្គលបុរីបារមីនិកនសន្តិភាពមកអមឲ្យទុកងឈើទាលសជ័យបារមីភ្នំបាណន់ប៉ុន្តែដោយការស្នើសុំពីចំណុះទុកងមង្គលបុរីបារមីនិកនសន្តិភាពក៏ស្នើសុំយកទុកងមង្គលបុរីបារមីនិកនសន្តិភាពដើម្បីមកអមតំណាងឲ្យទុកងឈើទាលសជ័យបារមីភ្នំបាណន់ក៏ដូចជារដ្ឋបាលស្រុកបាណន់ផងដែរនឹងបានកែសម្រួលឈ្មោះទុកងនេះទៅជាឈើទាលសជ័យបារមីភ្នំបាណន់ចំពោះការប្រកួតនៅរាជធានីភ្នំពេញក្នុងឆ្នាំ2024ទុកងនេះបានបង្ហាញខ្លួនបានយ៉ាងល្អដោយប្រកួតប៉ះជាមួយនឹងជើងខ្លាំងជាច្រើនហើយទទួលបាននូវចំណាត់ថ្នាក់លេខ39និងផែនលេខ1សូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ប្រសិនបើជាមានពាក្យពេចន៍លឺលួខ្វះខាតដោយប្រការណាមួយក៏សូមអធិស្ឋានដល់រូបខ្ញុំបាទផងជួបជាមួយខ្ញុំបាទ Admin Claret នៅវីដេអូបន្តទៀតសូមអរព្រគុណសូមអរគុណសូមជម្រាបលា